ជាបឋមសូមនមស្ការចំពោះគុណព្រះរតនត្រ័យគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃសូមគន្តោចំពោះព្រះអនុទេទាំងពីរអង្គមុនមកពីស្រុកខ្មែរជាធម្មសតកលោកឯងញោមពុទ្ធបរិស័ទបានស្គាល់លោកទីចិត្តទីឆ្ងាយជាពិសេសគឺញោមវត្តជូតនារាមនៅក្នុងឱកាសនេះថ្ងៃនេះជាថ្ងៃអាទិត្យ100ខែពិសាឆ្នាំកលឯកសារពុទ្ធសករាជ2563ជាថ្ងៃទី1នៃថ្ងៃឆ្នាំថ្មីនៃគ្រិស្តពុទ្ធសករាជ2563ហើយជាថ្ងៃបុណ្យមួយដល់ចម្លែកដែលញាតិញោមពុទ្ធបរិស័ទមិនដែលបានធ្វើពីដើមមកច្រើនតែធ្វើលាយនឹងបុណ្យផ្សេងផ្សេងតែបុណ្យថ្ងៃនេះគឺព្រួយផ្ដាមដោយញោមឃៀននិងញោមប្រុសមានសទ្ធាជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាហើយជាពិសេសគឺមានសទ្ធាជ្រះថ្លាចំពោះព្រះអង្គចាន់សិជួនដែលនិមន្តមកអំពីខេត្តបន្ទាយមានជ័យនៃព្រះជាណាចក្រកម្ពុជាព្រះអង្គជាអនុប្រធាននៃសមាគមធម្មកថាកម្ពុជាហើយមានការផ្សព្វផ្សាយការសាងសង់វត្តអារាមជាទីជ្រះថ្លាដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាហើយឆ្នាំមានវត្តមាននៅរដ្ឋនយោបាយក្រុងនយោបាយនេះហើយមិនឲ្យខានគឺញោមឃៀនក៏និមន្តព្រះអង្គមកវត្តជូតនារាមហើយក៏ព្រួយផ្ដាមធ្វើបុណ្យមួយដែលឲ្យឈ្មោះហៅថាបុណ្យធម្មទានយល់មកបុណ្យធម្មទាននេះយល់បានជាបានមួយដល់ល្អទៅតាមទ្រឹស្ដីនៃពុទ្ធសាសនាយើងគឺមានតធដែលរួចផុតចតុបាទមានតធដែលអាចមើលឃើញនៅហេតុផលនៅសច្ចធម៌បានដែលនាំឲ្យយើងបានសុខរហូតដល់ព្រះនិព្វានដែលលោកឲ្យឈ្មោះថាអេកន្តសុខក្រមសុខយល់មកហើយថ្ងៃនេះសង្ឃឹមថាព្រះអង្គចាំសិជួននឹងយកចំណេះដឹងគ្រប់បែបយ៉ាងទាំងអស់បញ្ចូលនៅក្នុងញាតិញោមអយុលនៅសច្ចធម៌រួចផុតអំពីទុក្ខជាពិសេសនៅក្នុងវត្តរបស់យើងណាញោមអ្វីដែលញោមចង់បានគឺញោមអយុលធម៌នៅក្នុងថ្ងៃនេះជើងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់កម្មវិធីបុណ្យថ្ងៃនេះទី1គឺការនមស្ការចំពោះគុណប្រាថ្នាត្រៃទី2សមាធិនៅនិច្ចសិលទី3ប្រគេនចង្ហាន់ដល់ព្រះសង្ឃហើយទី4ស្ដាប់ព្រះធម៌ទេសនាហើយទី5នឹងបាងស្គូលអតិកសរជូនដល់បុព្វការីជនរបស់ញោមគ្រប់គ្នាព្រមទាំងសព្វសត្វទាំងអស់នៅក្នុងវត្តសង្សារសូមអនុមោទនីសូមអនុមោទនាបុណ្យធម្មទានសូមអនុមោទនាសូមអនុមោទនានមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនាថ្វាយបង្គំបាយតនអរគុណនមោតាសភគ្គវតោអរហតោ
វាអរហង្គសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុគ្រតោលោកាវិទុអនុត្តរោបុរិស័កកម្មេសារតិសត្ថាទេវមនុស្សានំពុទ្ធគុណាសញ្ញោតังពុទ្ធំសិរសាមេមិមិតញ្ចពុទ្ធំឥមេហិសក្ការេហេអភិពោចាជាមិវាខាតោយេកេវេតាទោមោសន្តិនតេកោអាកាលិកោអេហេបញ្សេកោអោបញ្ញិកោបញ្ចន្តំវេទិតំពោវេញ្ញោហេតេតំស្វាខាតាឯកុណាសង្ឃយន្តំធម្មំសិរសាមេមិមិតញ្ចធម្មំឥមេហិសក្ការេហេអភិពោចាយាមិសុបបដិបន្នោទេកវេតាសាវកសង្ឃោជុបដិបន្នោពកវេតាសាវកសង្ឃោញាញបដិបន្នោពកវេតាសាវកសង្ឃោសម្មៃចេបដិបន្នោពកវេតាសាវកសង្ឃោយតិទាំចំតារិពុរិសាយុគិយមិអន្តពុរិសាពំកលីអេសៈភៈកៈវេតាសាវៈកៈសង្ឃោអាហុណៃយោបាហុណៃយោតេកេណៃយោអញ្ចលិករណៃយោអនុត្តរំបញ្ញាកេតំលោកំសាទេតំសុបតេបន្នាទីគុណាសង្យុតតំសង្ឃំសិរសាមេមិមិតញ្ចសង្ឃំឥមេហិសកការេហេអភិពោចាយាមិកេវៈមជ្ឈានតានេមាសនៃយ៉ាងមេបានសមានណរតនាតេយ៉ាងយ៉ាងបញ្ញាពិសន្ធាំងវិបលំអលក្ខំតំសារោពីវេមហតនអរិយោញោមសូមនមស្ការលើកថាអំសេរសីបង
ុំបុណ្យទាំងបីព្រោះលើលោកត្រៃលោកាសុំបុណ្យកំកោសលឲ្យបានដល់យើងខ្ញុំណាពេញអូស្វាទិរិយដូចរសាធំទូលាយសុំឲ្យកំចាត់បងអាប្រមាណគុលទាំងឡាយឲ្យជាចិនចាឆ្ងាយពីអន្តរាយកំបីមានដោយកំឡាំងអានុភាពបញ្ញាលៀបជាប្រទានបងបញ្ញាស័យមានសុំបានសាមកំមានមួដោយគុណអ្នកមាសកាត្រៃរតនាប្រសាអូសូមអានិសង្ឃនោះដាក់ដល់ខាងលាពីណងវន្តិយមិចេតយ៉ាងសាពេងសាបឋានេសុបតិនទេតាំងសារីរកធាតតោមហាពុធិមពុទ្ធរូបានសកលំសក្តិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមម្ចាស់ដីព្រមទាំងព្រះសារីរិទ្ធាធិបតីព្រះពុទ្ធនិងមហាពុទ្ធិរិទ្ធដែលគួរនឹកដោយលំអត់លំអោនចេះបរិសុទ្ធលើកំបងអញ្ចាលីនិងព្រះពុទ្ធអរុតំណាងអង្គព្រះមូនីដែលស្ថិតនៅគ្រប់ទីឋាននានានោះទាំងអង្គដោយដែលជានៃបុណ្យព្រះមានបុណ្យប្រសើរខ្ពស់ដែលតែងតែរំលងរំដោះទុក្ខភ័យអន្តរាយសូមឲ្យខ្ញុំបានសុខឃ្លាតចាកទុក្ខផងទាំងឡាយសត្វត្រូវទោះចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតនព្រះអហរិយៈមេត្រីព្រៃវិញ្ញសត្វសូមបានឃើញធម៌ពិតសូមទោះចិត្តប្រាថ្នាសូមជឿបាយប្រសំដែលមានយើងសមាធិនៅនិច្ចសិលឧបាសកមេយ៉ាងបន្តេវិសុងវិសុងរះកណ្ឋាយៈទេសារណេនាសហបញ្ចសីលានាចាមៈទុតេយំពេទយំផំទេវិសុងវិសុងរះកណ្ឋាយៈទេសារណេនាសហបញ្ចសីលានាចាមៈតតេយំពេញញាក់យ៉ាងផំទេវិសុងវិសុងរខន្ធថាញៈទេសារណេនាសហបញ្ចសីលានាចាមៈអនុគហង្កត្វាសីលំទេរះដោផំទេ
ណាសូមឱកាសពីព្រះអង្គគ្រូចៅអការសាធារណចាស់ហានគុំជាទឹកប្រតិក្នុងវត្តជោគតការាមសូមជម្រាបពរញាតិគ្រប់រូបហើយសូមទួលនៅព្រះត្រៃសរណគមនិងមិច្ឆសិលវិដ័យក្រុមសាទាំងស្រុងដូចតទៅនមោតស្សភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈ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 ពុទ្ធំសរណំកិច្ចហាមិពុទ្ធំសរណំកិច្ចហាមិធម្មំសរណំកិច្ចហាមិធម្មំសរណំកិច្ចហាមិសង្ឃំសរណំកិច្ចហាមិសង្ឃំសរណំកិច្ចហាមិទុតិយំពេពុទ្ធំសរណំកិច្ចហាមិទុតិយំពេពុទ្ធំសរណំកិច្ចទុតិយំពេធម្មំសរណំកិច្ចហាមិទុតិយំពេធម្មំសរណំកិច្ចហាមិទុតិយំពេសង្ឃំសរណំកិច្ចហាមិទុតិយំពេសង្ឃំសរណំកិច្ចហាមិតតិយំពេពុទ្ធំសរណំកិច្ចហាមិតតិយំពេពុទ្ធំសរណំកិច្ចហាតតិយំពេធម្មំសរណំកិច្ចហាមិតតិយំពេធម្មំសរណំកិច្ចហាមិតតិយំពេសង្ឃំសរណំកិច្ចហាមិតតិយំពេសង្ឃំសរណំកិច្ចហាមិតិសរណៈគេហនំបរិបុណំតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតិនិទានាវេរមណីសិក្ខាបទំសមាទិយាមិអតិនិទានាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិ
កាតតិញសមាទិយាមិតមានិបัญចសិក្ខាបទានិសាទុកាំងកត្វាអបមាទេនិចកលាំងសមារខេតពេងអាមេកំទេហើយលេនសកតង្យន្តេសិលេនភុគ្គសម្បទាសិលេននិគុតង្យន្តេតស្មាសិលាំងវិសោធយេសាធុសាធុសាមកអង្គលើដើម្បីទទួលចង្ហាន់ដើម្បីចម្លែកព្រះទេសនាខ្ញុំសូមយកទាំងអស់យកចង្ហាន់ប្រគេនព្រះសង្ឃរៀបចំចង្ហាន់រួចហើយសូមប្រគេនដល់ព្រះសង្ឃទាំងអស់គ្នាញោមចាស់ចាស់គេសម្រាប់ខាងមុខញោមនៅខាងក្រោយព្រះសង្ឃញោមចាស់ដើមទៀនប្រធានដើមបនសូមជួយប្រគេនចង្ហាន់ដល់ព្រះសង្ឃបាទខ្ញុំជឿយើងកំពុងតាមជំរឿនរបស់អរិយចក្រតែចាត់បានវិញវិញបានជាប្រសំដោយតទៅអ្នកមូតាសៈភិកេវៈតោអរិយហតោសម្មាសម្ពុទ្ធសម្យមូតាសៈភិកេវៈតោបណ្ឌបាទីចង្ហាន់បណ្ឌបាទីខ្ញុំកាណាទាំងឡាយនេះទីខ្ញុំកាណាទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌កាឡើងដោយធម៌កាឡើងដោយធម៌បានមកដោយធម៌បានមកដោយធម៌ប្រកាសណាទាំងឡាយប្រកាសណាទាំងឡាយសូមវេនៅសូមវេនៅសង្ឃភាពនេះសង្ឃភាពនេះព្រមទាំងបរិខាព្រមទាំងបរិខាគេណព្រះសង្ឃគេណព្រះសង្ឃមានប្រពុតជាប្រធានមានប្រពុតជាប្រធានតាមបៃតឹជូតាមបៃតឹជូដល់លោកអ្នកមានគុណដល់លោកអ្នកមានគុណមានមេត្តាបៃតាមានមេត្តាបៃតាដូនជីតាជីដូនជីតាមានតិកាទាំង7សន្តានមានតិកាទាំង7សន្តានដល់លោកអ្នកមានគុណទាំងឡាយនោះដល់លោកអ្នកដ៏មានគុណទាំងឡាយនេះសង្ឃាល់នៅសង្ឃាល់នៅសង្ឃភាពនេះសង្ឃភាពនេះព្រមទាំងបរិខាព្រមទាំងបរិខាអាទុកដូចជារបស់នៃខ្លួនអាទុកដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចុះសូមអនុមោទនាយកចុះលោកអនុមោទនារួចហើយអនុមោទនារួចហើយសូមរួចរំដោះសូមរួចរំដោះចាទុកទូចាទុកទូវិវរិយទាំងពូនិងវិវរិយទាំងពូសូមបានសម្រេចសូមបានសម្រេចសម្បត្តិទាំងឡាយ៣ប្រការសម្បត្តិទាំងឡាយ៣ប្រការសម្បត្តិមនុស្ស1សម្បត្តិមនុស្ស1សម្បត្តិទេវតា1សម្បត្តិទេវតា1សម្បត្តិព្រះនិព្វាន1សម្បត្តិព្រះនិព្វាន1ហើយសង្គូហើយសង្គូតាមសក្តិប្រាថ្នាតាមសក្តិប្រាថ្នារបស់លោកអ្នកមានគុណទាំងឡាយនោះចុះរបស់លោកអ្នកដែលមានគុណទាំងឡាយនោះចុះហើយណាក៏បានសំតាមណាយកលាមិសតែហូជូនទៅតែហូជូនទៅមិនដាច់នេះអមិនដាច់នេះអមរៈពីរដងផងអរៈពី
ដងផងព្រះ3ដងផងព្រះ3ដងផងសាធុសាធុសាធុអត់សូវសូមជើញប្រគេននេះសូមជើញមួយពីរបីបាទយ៉ាងណាខ្ញុំខ្ញុំអត់ដើម្បីស្ដាប់ប្រសងផតាណមោនីបានស្គាល់ពីប្រសលជូនដល់បបការីជូនរបស់ញោមគ្រប់គ្រប់គ្នាមានមេត្តាបៃតាជីដូនជីតាញាតិកាទាំង7សន្តានដែលបានបបាយចែកឋានទៅកាន់លោកខាងមកហើយនៅទីណាក៏ដោយនៅស្រុកខ្មែរនៅសហរដ្ឋអាមេរិកឬក៏ប្រទេសផ្សេងផ្សេងព្រមទាំងសពសត្វទាំងអស់នៅក្នុងវាលវត្តអសង្សាក៏សូមឲ្យអស់លោកទាំងអស់បានដឹងបានឮបានទទួលនៅកុសលផលបុណ្យរបស់យើងគ្រប់គ្រប់គ្នាដែលកើតចេញអំពីការធ្វើបុណ្យការធ្វើទានរក្សាសីលនិងភាវនានៅក្នុងថ្ងៃនេះព្រះសង្ឃបានសម្ដែងដោយសេចក្តីប្រាថ្នារបស់ញាតិញោមប្រាថ្នាហើយញាតិញោមទាំងអស់តែជាអ្នកប្រចាំដើមទានប្រធានធម្មបុណ្យនិងញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានមកចូលរួមព្រមទាំងក្រុមញាតិគ្រួសារសមាជិកគ្រួសារបងប្អូនជិតឆ្ងាយទាំងអស់ក៏សូមបានប្រកបនូវពុទ្ធពរទាំងឡាយបងប្រការគឺអាយុសូមបានអាយុវែងវណ្ណៈសូមមានពរសម្បុរកាយស្របឆាប់ឆាយសុខៈសូមបានសុខសាន្តសុខកាយសប្បាយចិត្តពលៈសូមមានកម្លាំងកាយនិងកម្លាំងបញ្ញាព្រមទាំងសម្បត្តិបីប្រការមនុស្សទេវតាព្រះនិព្វានវិញ្ញាណវិធនានៅសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអាខានឡើយนะโมตัสสะภิกขะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภิกขะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภิกขะวะโตอะระหะโตสัมมาสัมพุทธัสสะติสิเมอะกาสิเมยะตะมาตาสะคาเมเปตานังจะเคนังเตจะปะเปกะตะมะโนสารังนะเฮรนังเวสาวกาวิเยเยวะเยปะระเตวะเนียนะตังเปตานะมาตายะเอวังนะตันเตญะตะยาวอะยังจะขาวเตียกะนาตะเนียสังขามิสปะตะเทตาติการาตังเอตายะสะทานะสาวปะกาปะติสาวเยติกะโมยะอะยังนิตะสะตะเปตานะโพเจจะกะตาลาราปลัญจะภิกขะนะมะโนปะตะนังตมะเหปัญญังปะสุตังอะนาปะกันเตยะติไหเนกะตาทานเนกาย
តោចរតេណវិអិមិនាមញ្ញតេចេណតមហាឋានាបំបញ្ចតោយតិទេវពុរេរមេវិមានេរតនសោភិតេអិមិនាបញ្ញតេចេណភិយោភិយោវតន្តេអេវង្មហាតិយេអេសាយតិទាំងបញ្ញាសម្បទាតាស្មាទិរិយបសង្សន្តបណ្ឌិតាកតបញ្ញតាសុខោបាកបញ្ញាណង្ងតបាយសម័យចន្តិកបញ្ចបរិយសាណេណាពិណាំសមតិកាចតយោភិយចនសហសេបរណាំវរកចនាតតេយបរិមាណានាងឯកបាតាមពលិលភេតុបាទេសរិបន្តោយេចញ្ញេអកសាវកាបាតពរានភិវេណមេតាបេតាបមញ្ចរេអនិច្ចាវតសង្ការាឧបាទយតមិណអបច្ចេតវានិរោចចន្តតេសង្វោបសម្មោសុខោអចិរង្វតយង្កាយោបតវិញ្ញន្តិសេសតិចតោអបេតវិញ្ញាណោនិរដ្ឋង្វកលង្កិរង្យថាវិរិវហាពុរាបរិពុរេន្តិសាក្យរង្ផ្លូវតាទាំងឡាយតំលេនាងតាំងជាអដាមដោបែងដែរញាងសាក៏គឺសមាតអាចបែងប្រៀបដើមដាច់ម៉ែងអែវមែវាយតោតនាងបេតានាងឧបកាបតេទៀនដែរទាយុទាយិកាឲ្យហើយអំពីលោកនេះរមែងសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងឯចេតាំងបាទេតាំងតមហង្ខបមេវសម្មាចតោសោមាតផលគឺផលទីកតចាត់ដែលអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រាប់ដល់អ្នកឲ្យបានចាប្ររន់តនចាសាពេបរិទ្ធសង្កាបាសូមដំណើរត្រូវទាំងពួងចូលបែងដល់អ្នកចន្ទបណ្ឌរសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមុនជោទរសោយថាពំនោសោដោយកើតមុននេះមានតាស្មៃដរងរឿងជាកើតវិស័យអាចញ្ញសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានសាទិតិយាវិវចន្តោសមអាចចង្រៃទាំងពួងទាំងឡាយចែងគឺថាចូលអាចាវៀងចែងឆាយទៅសាបរកោវិនាសន្តោសមអាចរកទាំងពួងរបស់អ្នកជាសាស្បើយទៅមេតេពវត្តន្តរាយយោអន្តរាយ
មានដល់អ្នកឡើយសុខៃទីធាយិកាពវៈសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងពិវេតនសីលៈសណៃចាំវត្ថាបច្ចាយិនោចត្តារោធម្មាវតន្តិអាយុវណ្ណោសុខังបលំក៏គឺក៏ទាំងឡាយបួនប្រការគឺអាយុមួយពណ៌សម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនអកាជាណៃដល់អ្នកដែលមានសេចក្តីអង្គកាយថ្វាយបង្គំដល់បរតនត្រៃដៃនាំអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលដែលជាណាមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមឬដែលចម្រើនដោយវ័យគឺចាប្រធាចាព្រះវត្តសព្វមង្គលាំងបលទាំងពួងចូលមានដល់អ្នករាខន្ធសាពទេវតាសំទេវតាទាំងអបៃបៃរសានៅអ្នកសាពពុទ្ធានភិវេអ្នកដោយអានភិបនៃព្រះពុទ្ធជាម្ចាស់ព្រះអង្គសាពធម្មានុភិវេអ្នកដោយអានភិបនៃព្រះធម៌ទាំងពួងសាពសង្ឃានុភិវេអ្នកដោយអានភិបនៃព្រះសង្ឃបួងសទ្ធាសាថៃពវានតតេសួស្ដីទាំងឡាយមានដល់អ្នកហើយបានសពកាលសពវេទីសទ្ធាចនកេថាសត្ថមាទសត្ថមាទសត្ថមាទុយទាំងឡាងអេតាស្មងរតនតតយាស្មងសំបសាតនចេតសោសុងផលនៃចត្តាជ្រះថ្លាក្នុងបរតនត្រៃនោផានិជាផលសម្រាប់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 សាធុសាធុសាធុសូមយកឱកាសនឹងជើងញោមឃៀងជាម្ចាស់ដើមទានប្រធានដើមបនមានប្រសាសន៍ចំណាប់អារម្មណ៍បង្ហាញពីដួងចិត្តតាមញាតិញោមបន្តិចមើលតើយ៉ាងម៉េចបានជាមានសភាធ្វើផលខុសផ្លែកពីញាតិញោមផ្សេងផ្សេងសូមជម្រាបជាបងសូមតបស្ការដល់គុណកែទាំងបីដល់ស្រីរបស់ព្រះថ្លាហើយសូមតបស្ការដល់គុំយ៉ាក់ព្រះអង្គធម្មទិដ្ឋក៏អង្គចៃតាបានសិក្សាបានតិចតួចបានយកដល់ពីគុណរបស់ព្រះរតនត្រ័យដូច្នេះក៏ចង់ទៅដល់ចែកជាធម្មទានចំពោះអំលោកយាយលោកតាគាត់អំដាក់ជ្រាបហើយលើតែគាត់បានយល់ដឹងច្រើនហើយចំពោះចាស់ចាស់សម័យក្រោយពួកខ្ញុំអត់ទាន់បានដឹងទេដូច្នេះសូមមុនព្រះអង្គដែលធម្មទានដើម្បីចែករំលែកអរការយល់ដឹងដល់ចាស់សម័យក្រោយពួកខ្ញុំនេះព
ូហងបើសិនជាខ្ញុំអត់មានកម្មវិធីអញ្ចឹងសូមទូលមកកេនតាមត្រង់ការពិតចុះអពុខ្ញុំប្រកបជាមានកម្មវិធីផ្សេងផ្សេងជាដូចជាអកសលខ្លះក៏មានដូច្នេះក៏មានកម្មវិធីថ្ងៃនេះដើម្បីបានជាកសលទាំងអស់គ្នាហើយអញ្ចឹងក៏សូមបានចែកនៅធម្មទាននៅកសលថ្ងៃនេះដែលបងប្អូនយើងបានជ្រះថ្លាមកចូលរួមហ្នឹងសូមបានជាបច្ច័យរួចផុតចាក់ទុកទាំងអស់គ្នាហើយសូមជម្រាបថាអង្គគឺថាបងថ្ងៃនេះអត់មានបងបងអ្នកណាម្នាក់ទេគឺបលស័តនៅវត្តប្រុងយើងនេះទាំងអស់គ្នាដូច្នេះបច្ច័យដែលបងប្អូនចូលមកហ្នឹងអត់មានអ្នកណាជាដល់បងទេគឺយើងទាំងអស់គ្នាសុទ្ធតែជាដល់បងអញ្ចឹងសូមបានជាបច្ច័យរួចផុតចាក់ទុកទាំងអស់គ្នាហើយសូមអមោទនាស្ដាប់នៅផ្ទាល់អំសពតិណាំធម្មទានជានិតិអំធម្មទានគឺឈ្នះអស់ទាននឹងខ្លួនដូច្នេះអំអញ្ចឹងមិនបានស្ដាប់ទេយើងក៏អត់បានយល់ដែរសូមអមោទនាស្ដាប់នៅផ្ទាល់អត់ទេអបងថ្ងៃនឹងអំធម្មទានហើយអំយើងទាំងអស់គ្នាអយើងមកចូលរួមស្ដាប់ពធហើយនឹងតេកណានមកទៀនយើងទាំងអស់គ្នាឧទ្ទិសដល់ញាតិរបស់យើងទាំងអស់គ្នាលៀងខ្លួនហើយនឹងឧទ្ទិសដល់បុព្វបុរសយើងដែលបានព្រួយតាមកសាងវត្តនេះពួកគាត់ទៅចោលយើងអស់ហើយពួកយើងក៏ទៅតាមក្រោយដែរដូច្នេះសូមបំសល់ទាំងអស់ឲ្យជូនដល់ពួកគាត់បានចែកឋានទៅហ្នឹងសម្រាប់ជំនាញកណ្ដាលសុំអរគុណហើយអញសូមសម្រាប់ពីអង្គសាលទាំងអស់គ្នាទីមួយអមកណ្ដាលសុំមុនព្រះអង្គនោះខ្ញុំកណ្ដាលជ្រះថ្លាជាមួយអង្គសមាគមធម៌វិធិយុហើយហើយព្រះអង្គគ្រូសាមសជាលោកជាប្រធានសមាគមហើយព្រះអង្គចាំសិជនលោកអនុប្រធានហើយកណ្ដាលតែងទៅតាមដំណសមាគមនឹងរហូតចូលជាហោហែប៉ុន្តែអត់បានច្រើនទេតិចដូច្នេះសូមព្រះអង្គជួយបញ្យល់អំពីសមាគមព្រះអង្គបង្កើតដើម្បីអីហើយនឹងសូមអរគុណនិមន្តព្រះអង្គសម្ដែងចែកជូនដល់បុស័តយើងឲ្យបានយល់ពីគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃតាមការគួរកន្លែងណាមួយដែលព្រះអង្គគិតថាសំខាន់ជាងសូមនិមន្តប្រធានហើយព្រោះដូចខ្ញុំកណាធ្លាប់ខ្លួនឯងផ្ទាល់គិតថាប្រសងមិនដឹងមានគុណអីដូច្នេះក៏ខ្ញុំកណាខ្លួនឯងផ្ទាល់ធ្លាប់មានខ្លួនឯងក៏មើលងាយប្រសងដូចជាម្ដាយឲ្យដាក់បាតឲ្យអីអញ្ចឹងក៏មើលងាយថាដាក់បាតទៅអីប្រសងអត់ដែលជួយខ្លួនឯងខ្លួនឯងផងក៏អញ្ចឹងសូមអរជួយប្រទានចំណងទៀតបងឡើងបានជាថាហើយក៏ចង់តែធំទៀតនឹងអស់គ្នាបានដឹងផងហើយឲ្យសំឡងមួយទៀតសូមជួសួរព្រះអង្គថាចុះឧបមាថាគ្រប់គ្នានឹងចេះតែឧបត្ថម្ភប្រសងនឹងព្រះអង្គមានប្រកាយជួយគណៈឃើញជួយឧបត្ថម្ភចំកូនច្រើនណាស់ហើយចុះខំមកគ្នាជួយប្រសងនឹងរៀនសូត្របានចេះដឹងទៅសឹកអស់ទៅអញ្ចឹងអង្គដូចថាការជួយនឹងវិជ្ជាអបជោឬក៏យ៉ាងណាសូមនិមន្តតាមការគួរសូមនិមន្តការសូមនិមន្តទៀតតាមការគួរសូមអនុមោទនីសាធុត្រេណោសម្បតិព្រមជាអីសូម
សូមករណាស្រាញ់ក្រុមជ្រាបតបតិសੰអង្គតំទីតំបរភិមបាក់ក្រៃក្រាំតំតំព្រះធោត្រៃជារីសៃបច្ច័យច្បាំងអីលើត្រង់បានត្រង់ត្រេកអរណាំងสัตว์ครั้งครั้งดอยกามันจะตามไตรแหล่งลายไอ้ลายยุลครั้งหายดอยอมนาបាបានស្ដាប់ទេស្នាបញ្ញាខ្លាខាងលើមុនសូមព្រះដ៏មានបុណ្យត្រង់នេះមុនស្ដាប់ប្រធមទេសនាយកសលផលបានគ្រប់គ្រប់គ្នាសាសូមអនុមោទនីសាទុកនៅតំណងជួយមើលបងដោយសារអីដោយសារបញ្ញាបើលងងងគឺអីខាតណាខ្ញុំណាណាដោយសារមានបញ្ញាមានការអភិវឌ្ឍហើយមួយទៀតប្របាទជ័យវរ្ម័នទី7ព្រះអង្គមានទស្សនៈថាបើកសាងសង្គមមនុស្សកសាងឲ្យទៅជាឋានសួគ៌អញ្ចឹងបានយើងឃើញដូចនៅប្រទេសអារីយប្រទេសបច្ចឹមប្រទេសមួយចំនួនអីយើងឃើញថារីកចម្រើនមែនទែនសន្តិរៈការអភិវឌ្ឍស្រុកទេគេហ្នឹងនឹងរហូតដល់ខ្មែរយើងខ្លះមកថ្មីថ្មីអង្គុយឆ្ងល់អាទ្វាររុញខ្លួនវាហ្នឹងអាវីដេអូតោរុញខ្លួនឯងតើអង្គុយមើលតើណាគេណាគេចាំលោកទីដឹងអង្គុយមើលតាមពិតអាហ្នឹងគាត់ថាយើងទៅចិត្តដល់វាបើបើខ្លួនឯងហ្នឹងហើយកលិយុទ្ធខ្ញុំប្រមត់ហ្នឹងហើយដល់ពេលខ្មែរយើងគាត់អញ្ចឹងបានថារឿងមកស្រុកក្រៅនេះមានរឿងសាច្រើនណាសាច្រើនរហូតពេលខ្លះចូលបន្ទប់ទឹកមានកញ្ចក់អត់ហ៊ានងូតទៅឃើញខ្លួនឯងហ្នឹងហើយឯគាត់ញោមតាមួយនោះគាត់នៅនៅសាន់ហ្វ្រាន់ស៊ីស្កូគាត់ប្រាប់អាត្មានេះគាត់មកដំបូងចូលទឹក
ទៅកាត់ឃើញខ្លួនគាត់អញ្ចឹងគាត់កាត់ចាស់ទៅរៀនសវាំងសវាំងគាត់មិនគិតថាខ្លួនគាត់ថាគេលួចមើលគាត់ងូតងើបហើយអោនងើបហើយអោនអត់មានងូតទៅដល់កាត់ថៃអាណាលោកមើលអញខប់ងូតទៅងូតអីដល់ក្រោយមកបានដឹងរឿងទៅគាត់ខ្មាស់ខ្លួនគាត់តាំងពីនឹងមកថាអោដោយសារប្រទេសគេអភិវឌ្ឍប្រទេសគេរីកចម្រើនបានចឹងបានស្មានមកដល់ស្រុកនេះស្មានតែឃើញទស្សនៈរបស់ព្រះបាទជ័យវរ្ម័នទី7ហ្នឹងដែលយើងឃើញហើយក្នុងសម័យមហានគរសម័យដែលប្រទេសរបស់យើងរីកចម្រើនហើយសម្បីតែដែនដីនៃការគ្រប់គ្រងមានសន្ធឹងច្រើនមែនទែនទៅច្រើនណាស់ធំមែនទែនហើយរហូតដល់មកដល់ពេលនេះទោះជាយ៉ាងណាក៏ដោយឃើញថាសង្គមខ្មែរយើងក្តីហើយខ្មែរយើងនៅក្នុងស្រុកដីខ្មែរយើងនៅក្រៅស្រុកដីគឺមិនបោះបង់ចោលបព្វធម៌ទំនៀមទម្លាប់ប្រពៃណីជាពិសេសពុទ្ធសាសនានៅកន្លែងណាក៏មានវត្តខ្មែរមានប្រសងខ្មែរមានបេតដកខ្មែរមាននិយាយខ្មែរតែខ្មែរមកដល់ស្រុកនេះហើយរំភើបចិត្តមែនទេដោយសារជួបខ្មែរខ្មែរយើងហើយសប្បាយចិត្តរីករាយដែលគាត់មានការទទួលរាក់ទាក់ហើយជាពិសេសដូចថ្ងៃនេះញាតិញោមបានជើញមកមែនទេទៅញាតិញោមមួយចំនួនបាត់អត់ដែលឃើញអាត្មាផងទេឃើញទៅតាម YouTube ឃើញតាម online អីខ្លះដែលគេបាន live គេបាន upload ចូលទៅក៏បានឃើញហើយនេះត្រូវគាត់ដែរខាងដើមនៃការសំដែងនឹងលើកឡើងពីអ្វីដែលបាសិកាបានសាសួរមិញនេះទទួលនឹងសមាគមធម្មរដ្ឋអាត្មានេះអនុប្រធានទី1នៃសមាគមបណ្ឌិតព្រះអង្គគ្រូសានសុជាមុនទៅក្នុងអូស្ត្រាលីយូរដែរទៅក៏ឥឡូវនេះប្រធានស្ដីទីប្រធានស្ដីទីហ្នឹងឥឡូវប្រធានស្ដីទីមកអាមេរិកជាងមួយខែទេឲ្យព្រះអង្គជួនកាក់ក្តាមអង្គជួនកាក់ក្តាមទៅនឹងទេភ្លៀមប្រូចទៅបរាំងទៅមកវិញតែអញ្ចឹងលោកលោកមេមេបានអស់ហ្នឹងនៅក្រៅស្រុកទាំងអស់ហ្នឹងហើយគោលការណ៍សមាគមធម្មវិធិនេះដោយសារយើងមើលឃើញថាកន្លងទៅវាដូចវាមិនមែនជាព្រៃទេតែជាដើមឈើមួយដើមមួយដើមដោះនៅឯណេះមួយដើមឯណោះមួយដើមទៅធ្វើអីអត់កើតទេវាមិនអាចទៅជាព្រៃបានណាអញ្ចឹងបានជាយើងរួមគ្នាយើងរួមចောင်းជាបាច់យើងបាននឹកឃើញដល់សម័យទសវត្ស50ទសវត្ស60ដែលមានប្រសងបញ្ញវន្តសំច្រើនសម័យនោះដែលយើងហៅថាសម័យប្រគួតប្រជែងផ្នែកខាងកបិនិពន្ធឬក៏សំនេរយើងឃើញថាប្រសងបញ្ញវន្តខ្មែរជំនសម័យនោះគឺបានរួបរមគ្នាបង្កើតហៅថាក្រុមជំនុំបត្រៃបៃដកហើយញាតិញោមដែលមានបៃដកខ្មែរអានដល់ឥឡូវនេះគឺដោយសារអ្នកប្រាជ្ញជំនាន់នោះឯងជាពិសេសគឺប្រសងនឹងតែម្ដងផងប្រសងហើយឃើញសមត្ថផលដែលសម្រេចបានបើទោះថាលោកសុគន្ធអីទៅអស់ណែនដោយសម្ដេចសង្គរេជួនណាសម្រាប់មួតតាដែលជាគុណបាំងខាត់
ហើយតែដូចជាគុណខៀវជុំគុណអីផ្សេងៗច្រើនណាស់ដែលលោកបានសុខទៅមែនក៏ប៉ុន្តែលោកបានប្រសល់ទុកហើយយើងទាំងអស់គ្នាទាំងអាត្មាទាំងញាតិញោមហ្នឹងវាស៊ីគ្នានឹងពាក្យខ្មែរមួយថាអ្នកឡើងបានបាក់អ្នកតលាស់បានឆៃអ្នកឡើងបានដាក់បាក់ទៅលាក់មកកងទៅហើយអ្នកកងបានឆៃបលាស់អត់មានបានទេអឺអ្នកឡើងបានតែបេះអ្នកបលាស់ដោយអាត្មានោះបលាស់ហើយរងថ្ងៃបលាស់អានស្រាប់មានទំពីដីកាក្បួនច្បាប់អីអីអ្នកប្រាជ្ញចំដើមនឹងបានចងក្រងទុកទៅយើងអានយើងយូរមកសំដែងចែកជូនញាតិញោមអីអីចឹងប្រសងច្រើនណាស់ដែលចេះរងថ្ងៃនេះគឺដោយសារអ្នកដែលឡើងហ្នឹងឯងអ្នកឡើងបានតែបលាស់អឺអ្នកបេះអ្នកឡើងបានបេះហើយដូចរងថ្ងៃទាំងអាត្មាទាំងអីបលាស់បានរបស់ស្រាប់ហ្នឹងមានអីរៀនសូត្រទៅប្រឹងប្រែងទៅញាតិញោមទៅចឹងដែរបានអំសិក្សារៀនសូត្រតាមអ្វីដែលអ្នកប្រាជ្ញជាន់ហ្នឹងបានរៀបចំអញ្ចឹងហើយបានយើងមើលឃើញថាសម័យនោះបើទួថាបច្ចេកវិទ្យាមិនទាន់ជឿនលឿនដូចឥឡូវនេះក៏ពិតមែនក៏ប៉ុន្តែអ្នកប្រាជ្ញជាន់ហ្នឹងបានបន្សល់ទុកស្នាដៃស្នាប្រហុសអីច្រើនណាស់អញ្ចឹងបានគុណប្រសងកន្លែងនេះដែលយោបាយសិកាលើកឡើងថាគុណពុទ្ធពធប្រសងនឹងគឺថាប្រសងនឹងគឺថាមានគុណរាប់ប្រមាណនឹងបានយើងគុំថាដល់អរិយសង្ឃយើងគិតថាត្រឹមតែសមតិសង្ឃក៏មានគុណក្រៃលែងយើងកាន់ដែរយើងមើលដូចនៅក្នុងរឿងសង្ឃទានហ្នឹងហើយសង្ឃទានហ្នឹងក៏នៅក្នុងកម្ពីបានពន្យល់រហូតដល់មានពាក្យថាកោតរភូសង្ឃអ្នកកោតពូសំណែតតទៅទៀតលេខមានប្រសងស្លៀកសម្ពន្ធការសាយកបែបនេះហើយហ្នឹងហើយក្នុងកពីនេះលោកថាអនាគតទៅនេះដែលសម្គាល់ថាអ្នកបួសហ្នឹងត្រឹមតែមានកណាត់ពួរលឿងចងកដៃចងស្លឹកទៅជាអីចឹងហើយដល់ប៉ុណ្ណឹងហើយហ្នឹងអ្នកណាដែលធ្វើបុណ្យឧទ្ទិសចំពោះសង្ឃហ្នឹងនៅតែបានបុណ្យទៅទៀតហ្នឹងដល់ហើយយើងមិនមានកូនតពូសំមានតែកូនមានតែឈ្មោះអីមានកោសក់មានធ្លាក់សម្ពុតការសាយកហើយមានការប្រព្រឹត្តប្រតិបត្តិប៉ុណ្ណឹងគេគិតថាអស្ចារ្យក្រៃលែងណាបើយើងគិតអនាគតកាលទៅខាងមុខបានគួរឲ្យសង្វេគក្រៃលែងហ្នឹងហើយប្រសងលោកមានការត្រួតត្រងយើងគិតត្រឹមថាត្រឹមតែបន្តអាយុជីវិតពុទ្ធសាសនានឹងយើងឯណាដែលអាចនឹងបន្តអាយុជីវិតពុទ្ធសាសនាបានដូចប្រសងដូចនិយាយត្រឹមតែសង្គីយនីហ្នឹងបឋមសង្គីយនីទុតិយសង្គីយនីតតិយសង្គីយនីនៅបតលិបតរហូតដល់តចតុថសង្គីយនីនៅស្រីលង្កាតាមពាក្យបណ្ឌិតវិទ្យាហើយបញ្ញមសង្គីយានីនៅស្រីលង្កាហើយនៅឆាក់សង្គីយានីនៅភូមិរហូតមកនោះយើងសួរថាតើអ្នកណាមានកុហកមានឧបាសកបាសិកាឯណាទៅត្រួតត្រងពុទ្ធវចនៈមើលយើងគិតមើលយើងត្រឹមតែយ៉ាងកេងឯញោមខ្លះសូមប្រឡប់ប្រឡំតែមួយគេប៉ុន្តែមានយាយញោមអ្នកនៅនេះទេគឺអត់ទាំងខាស់អត់ទាំងចប់ផងនិយាយទៅលើកន្លែងហ្នឹងបានយើងនឹកឃើញថាគុណបំណាច់ប្រសងហ្នឹងលោក
មានគុណធំធេងណាស់ញោមនឹងយើងត្រួតត្រងកាលដែលអត់ទាន់មានកម្ពីក្បួនច្បាប់លោកចាំមកតាមភាសាបាលីហៅថាមុខបាទបីដកដែរប៉ុន្តែមុខបាទហ្នឹងគឺតែចាំមកសូត្របានរੂរੂដូចយើងសូត្រយ៉ាងពេញហ្នឹងសូត្របានហើយបើត្រៃបីដក 21,000 បឋមខណ្ឌលោកសូត្របានតាំងពីដើមរហូតដល់ចប់ហើយទៅសូត្រ21,000 បឋមខណ្ឌទៅចឹងដែរព្រះអភិធម្ម42,000 បឋមខណ្ឌក៏សូត្រចប់ចប់ហើយយើងតែមួយមេពីរមេខ្លីៗផងអត់ចាំផងហ្នឹងហើយយកខ្លះគេហៅថាធัวវោដល់តោងតាំងពីតាមឯងបានទៅរួចបានចប់ហ្នឹងហើយហើយយ៉ាងកេងហ្នឹងយកខ្លះយ៉ាងកេងកិលិកលោកកម្មទៅជាកិលិកលោកទៅវិញកិលិកលោកកម្មហ្នឹងហើយហ្នឹងហើយមានជាកុជាកកម្មហើយក៏មានតាមនឹងរបៀបអញ្ចឹងវាគិតថាប្រសងដែលលោកមានគុណសំខាន់ហ្នឹងគឺថាត្រួតត្រងកម្ពីបត្រាយឯកោហើយបើទោះថាលោកមិនមានអធិស្ឋានអីដោយសញ្ញាចាំអីច្រើនយ៉ាងណាក៏ប៉ុន្តែលោកមានគុណត្រង់ថាលោកបន្តអាយុជីវិតពុទ្ធសាសនាគឺឲ្យពុទ្ធសាសនាមានអាយុកាលរហូតដល់ឥឡូវហើយបើយើងបែរជាបន្ទុះទៅជាមួយគុណពុទ្ធធម៌ប្រសងហ្នឹងមានទោសច្រើនណាស់យើងដឹងថាសូមរំលឹកដូចរឿងមួយតាមទឹកទៅឧបាសិកាហ្នឹងគាត់មិនបានបន្ទុះចំចំពោះលោកចំចំទេគឺប្រឆិតប្រឈៀងបែបដូចណែមានរឿងមួយនោះគាត់ខឹងកូនហើយមិនបានខឹងកូនថាកូននឹងជ្រះខ្លាមួយលោកហើយម្ដាយនឹងហៅលោកតាដងោទេដងោក៏លោកដងោមែនហើយអាត្មាអីដងោហើយអាត្មាមានរឿងមួយកាលឆ្នាំ2000ជាងជីឡានក្រុងជីឡានក្រុងពីទីមានជ័យស៊ីសុផុនញៀនទៅភ្នំពេញកាលឡើងលើឡានស្រាប់តែកូនក្មេងប្រហែលជា3-4ខួបចាស់និយាយហើយស្រែកហើយងល់ទៅណាទៅងល់លើឡានហើយអាត្មាភាកព្រឺតហ្មងហើយចេះងល់ថាចូលបានមិនបានហៅលោកអត់ទៅណោហើយដល់នេះខ្មាក់គង់ឲ្យកៅអីនឹងក្បែរកូននឹងឲ្យម្ដាយមានម្ដាយនៅនឹងហើយយើងក៏ទៅឃ្លៀតសួរម្ដាយញោមមិនបានកូនញោមហៅអាត្មាទៅងោលអាត្មាមិនខឹងអីទេព្រោះអាត្មាទៅងោលមែនតែឆ្ងល់ណាស់ឲ្យបានហើយអញ្ចឹងថាមេគុណឲ្យសុំទោសផងមេគុណដោយសារកូនកណានឹងកណាមិនសូវបានមានខែទេកណាទុកនៅអ្នកទៅផ្ញើអ្នកចិត្តខាងទៅហើយកណាទៅធ្វើការហើយអ្នកចិត្តខាងនឹងឲ្យតែឃើញលោកមកបិណ្ឌបាតអញ្ចឹងគេបញ្ញុះកូនកណានឹងឲ្យហាដូអត់ដងមកហើយដងមកហើយតែអញ្ចឹងក្មេងនឹងវាតាមលោកចាស់តាមអ្នកដែលណែនាំបែកខ្លួននឹងអញ្ចឹងបានការសាគប់នឹងវាអញ្ចឹងសាគប់ត្រូវសាគប់ខុសមែនទេមែនតែមនុស្សសំបីតែសាស្ត្រគឺតែអញ្ចឹងតែសាស្ត្រផ្សេង2សាស្ត្រផ្សេង1នៅនឹងតាបោះទៅជាតាបោះទៅដាក់ធัวទៅធ្វើរឿងល្អទៅសាប់សេកមួយនៅចោលក៏តាមចោលទៅបង្ហាញទៅចោលមានមនុស្សអត់នឹងអីចឹងណាអញ្ចឹងការសាប់កົບហ្នឹងក៏សំខាន់អញ្ចឹងងាកមករឿងដែលម្ដាយខឹងកូនដែលកូនហើយមើលញាតិញោមកូនកើតពីពោះម៉ែវាសំទៅនិស័យនឹងតាមម៉ែអត់តាមម៉ែម៉ែទៅផ្សេងកូនទៅផ្សឹងទៅ
ហើយដល់ពេលកូនកើតមកនិស័យដែលធ្លាប់សំពីនឹងពីជាតិណាមកទេគ្រាន់តែឃើញព្រះសង្ឃនឹងមានពីជ្រះខ្លាស្រឡាញ់យូស្រឡាញ់ចង់ដាក់បាតចង់ប្រគេនទេវធម៌អីចឹងតែក៏សំតែម្ដាយក៏ចង់មានចង់បានហើយចិត្តនឹងអាណិតកូនចង់កូនក្រអីចឹងណាហើយចឹងក៏ចេះតែជេរបចោលកូនទៅថានាងឯងទៅទៅប្រគេនអីពួកអាតងោលអស់ហ្នឹងបានប្រយោជន៍អីហើយដល់ពេលថាណែនាំកូនមិនស្ដាប់ដាក់ប្រដាសាកូនទៀតថាអើទីតែកូនឯងបានឃើញជាមួយអស់លោកតងោលហ្នឹងណាសូមឲ្យបានមកជាឈាមនឹងថាអញ្ចឹងហើយដល់ពេលម្ដាយស្លាប់ទៅក៏ធ្លាក់ទៅក្នុងអបាយភូមិនឹងកំណើតនរករហូតដល់តមកមកកើតត្រឹងប្រែតប្រែតនឹងញាតិញោមញាតិពីប្រែតនឹងខុសគេខុសឯងអត់រត់ទឹកផឹកអត់បានញោមពេលដែលទឹកផឹកទឹកទៅទឹកប្រែជាឈាមឆ្អាពេញស្ទឹងមានពេលមួយនោះមានប្រធារៈលោកពីរអង្គលោកគង់ក្បែរនឹងមាត់ស្ទឹងហ្នឹងស្រាប់តែប្រែតនឹងឯងទៅស្រែកហៅលោកម្ចាស់ដែលគុណនិគុណជួយកណាផងនិគុណថាជួយរឿងអីលោកអត់ដឹងថាប្រែតស្មានតែញោមជួយរឿងអីកណាស្រីទឹកខ្លាំងណាស់ដែលគុណអើយធ្វើមិនបានផឹកបានលោកថាទេញោមនៅស្ទឹងហ្នឹងស្ទឹងសាធារណៈតាអ្នកណាផឹកក៏បានមិនមែនរបស់អាត្មាឯកជនឯណាបានប្រែតហ្នឹងថាទេនិគុណកណាផឹកអត់បានទេពេលដែលកណាផឹកទៅទឹកហ្នឹងប្រែទៅជាឈាមបានលោកភ្ញាក់ខ្លួនថាអើអញ្ចឹងញោមប្រែតអ្ហាអានឹងឯកណាប្រែតអញ្ចឹងញោមមានចាំទេពីមុនដែលមកការប្រែតហ្នឹងការញោមនៅជាមនុស្សហ្នឹងមានដឹងថាញោមធ្វើអីដែរបានប្រែតនឹងរៀបរាប់ថាតិគុណណាការកណានៅជាមនុស្សហ្នឹងមិនបានទៅបន្ទោសអីជាមួយអ្នកណាទេខឹងជាមួយលោកហ្នឹងប៉ុន្តែមកបន្ទោសតាមរយៈកូនណាកូនកណាហ្នឹងដាក់បាតលោកស្រឡាញ់ប្រសង់គោរពប្រសង់ទៅកណាចិត្តជេរបចោលដល់ថ្ងៃហ្នឹងគេថាម៉េចថាំងទៀតតែកូនឯងបានធ្វើហ្នឹងសូមឲ្យបានមកជាឈាមយ៉ាងហើយបានជាតិនេះកណាការជាប្រាត់ហ្នឹងរត់ទឹកផឹកអត់បានទេតែនៅក្បងទឹកមកទឹកប្រែជាឈាមអញ្ចឹងបានលោកអណិតទៅមួយអង្គយកទៅតដងទឹកយកមកប្រគេនមួយអង្គទៀតពុំមាន2អង្គអាហ្នឹងបើមានតែមួយអង្គដឹងថាធ្វើម៉េចទេហើយដល់បាន2អង្គអញ្ចឹងទៅក៏យកមកប្រគេនឲ្យឧទ្ទិសលោកម្អងនោះឧទ្ទិសទាំងវោយាតៃណាងខោតុសុខេតាហោនទុយាតយោសូមផលនិទាននេះចូលកើតមានអញ្ញាតរបស់ខ្ញុំសូមអញ្ញាតរបស់ខ្ញុំបានទទួលនៅសេចក្តីសុខចោះគឺនៅប៉ុណ្្នឹងប្រែតនឹងរួចខ្លួនពីកំណើតប្រែតទៅណាខ្ញុំបានកើតនៅខានផ្សេងទៀតទៅផុតទុកផុតភ័យពីពេលនឹងមកចំណុចនេះយើងចង់លើកឡើងថាគុណប្រសងនឹងនឹងมันបានទៅបន្ទោសអីចំផងទៅប្រយោលតាមរយៈកូនដែលយើងខឹងជាមួយលោកយើងខឹងដោយទាំងកូនរបស់យើងប៉ុណ្្នឹងហ្នឹងក៏បានធ្លាក់ទៅអបាយភូមិហើយមកកើតជាប្រែតអីសពគ្រប់ប្រការចឹងហើយបានថាគុណពុទ្ធប្រធមប្រសងនេះអស់ចាក្រៃលែងណាស់ក្នុងពធហ្នឹងថាយ៉ាងកេងជារតនាងលោកេវិជិតិវិវិធំបុត្ររតនាងពុទ្ធសមੰងធម្មសមੰងសង្ឃសមੰងណថេតាស្មាសោថេសវន្តមេរតនៈឯណាមួយក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងរតនៈទាំងនោះពុំស្មើនឹងពុទ្ធរតនៈឡើយពុំស្មើនឹងព្រះធម្មរតនៈឡើយ
សូមស្មើនឹងព្រះសង្ឃរតនៈឡាយប្រហែលដូចនោះសូមសេរីសួស្តីទាំងឡាយកើតមានដល់ខ្ញុំសូមអនុមោទនាសាធុពាក្យមកពាក្យសិនណាហ្នឹងហើយឥឡូវមិញហ្នឹងនិយាយរឿងធម្មកថារឿងសមាគមហ្នឹងទៅបានឃ្លីមករឿងគុណព្រះសង្ឃហ្នឹងទៅចូលគុណព្រះសង្ឃឲ្យចប់មកវគ្គហ្នឹងទៅឥឡូវបែរទៅរឿងសមាគមហ្នឹងដែលចាមើលឃើញថាយើងទាំងអស់គ្នារាល់ថ្ងៃហ្នឹងជាប្រសាធម្មកថាអ្នកបួនហ្នឹងគឺនៅដាច់ពីគ្នាទេញាតិញោមអាត្មាហ្នឹងនៅប្រទេសមានចេញទៅនៅការពារប្រំដែនណោះក៏ដែរថៃនៅឯគុណកាសអង្គគ្រូសាមជាណោះពោសាទៅតែបើថារូបកាយឯនៅផ្សេងពីគ្នាក៏ដែរក៏ប៉ុន្តែឲ្យការងារហ្នឹងរួមអាហ្នឹងមិនអីទេចឹងដល់ឃើញថាយើងអត់បានរួមគ្នាធ្វើអីមួយចឹងទៅដោយមានចិត្តគិតថាពេលដែលយើងអស់អាយុពីលោកនេះទៅឬក៏ប្រែប្រួលប្រាត់ប្រាស់គ្នាដល់ប្រការណាទៅវាអត់បានបន្សល់ស្នាដៃអីសោះសម្រាប់ជំនាន់នេះណាខ្ញុំអីហ្នឹងយើងធ្វើតែយើងទៅដៃឡាយតែឡាយទៅក៏ប៉ុន្តែវាអត់មានការងាររួមយើងក៏លេខមើលទូសវត50ទូសវត60សម័យសម្ដេចព្រះសង្ឃរាជលោកអស់បច្ចុប្បន្នអីទៅមែនប៉ុន្តែមើលស្នាដៃលោកមានបត្រៃបេតកព្រះអភកថាកម្ពុជាសូរិយាអានឹងឲ្យយើងរងថ្ងៃមានបានអីធម្មកថាម្អងហ្នឹងគាត់ចេះតែល្បីអីចឹងក៏ប៉ុន្តែសួរថាមានសមត្ថផលអីដែលជាតកតាំងសម្រាប់អ្នកចំណងក្រោយនោះចឹងបានគួរតែរួមគ្នាធ្វើការងារការងារដែលសេះសល់ពីដើមមិនតន់មានគេកុំធ្វើជន់អ្នកដើមគេធ្វើអីតែវាអត់តន់មានគេធ្វើតទៅទៀតណៃអីចឹងចឹងបានមានរូបរួមធម្មនិកិតហើយអត់មានប្រកាន់ថាខេត្តនេះខេត្តនោះទេឬថាអង្គណាមកពីខេត្តណាក៏បានគឺសមាគមធម្មនិកិតកម្ពុជានឹងស្វាគមន៍គ្រប់អង្គទាំងអស់បាទហើយនៅក្នុងបេសកកម្មចក្ខុវិស័យទេសនាវិស័យហ្នឹងមានក៏មួយបាននិយាយពីការវចនាពាក្យដើមនៃសមាគមធម្មកថាហ្នឹងគឺមានពាក្យ3នៅក្នុងគឺយើងយកធោះក្នុងត្រៃកោធោះខន្តីសច្ចៈកតញ្ញូបងខន្តីសច្ចៈកតញ្ញូហ្នឹងគឺថាសមាគមយើងមាន3ហ្នឹងបងមានខ្លឹមសារ3ហ្នឹងគឺខន្តីអត់ធន់ទៅបីលំបាកប៉ុណ្ណាក៏អត់ស្មត់ហើយទៅបីមានបញ្ហាអីក៏ព្យាយាមអត់ធន់ទៅហើយសច្ចៈនឹងស្មោះត្រង់ជាមួយគ្នានឹងគ្នាស្មោះត្រង់ជាមួយពុទ្ធបរិស័ទអីចឹងមកហើយតតាញូដឹងគុណអ្នកមុនហើយយើងបន្តវេនសម្រាប់ជំនាន់យើងតទៅទៀតចឹងនេះជាគោលជាបាវចនាជាពាក្យនៅក្នុងសមាគមធម្មទេសកម្ពុជាហើយគោលបំណងនេះគឺថាមានច្រើនណាស់ក្នុងការបង្កើតសមាគមហ្នឹងគឺថាមានផ្នែកខាងបោះពុំចងក្រងឯកសារផ្សេងៗហើយមានការអប់រំទៅលើធម្មកថាថ្មីហើយនឹងបើកសិក្ខាសាលាហើយអប់រំហើយមានកម្មវិធីមនុស្សធម៌អីអីសពគ្រប់ក៏នៅក្នុងសមាគមធម្មកថាកម្ពុជានៅនេះជាចំណុចដែលខ្ញុំប្រកាសអាត្មាសូមលើកឡើងអំពីសមាគមប៉ុណ្ណឹងឥឡូវ40នាទីអាត្មាមើលឃើញ
បងគ្រូក៏ខំរួចអស់ហើយហើយយើងក៏មើលឃើញតែអាត្មាមើលឃើញកូនចាស់មកវិស័យរៀនផងមកតែពីរអង្គនេះឃើញតែម្អងអាត្មាហើយវិញគួយយំដល់ចូលទៅស្រួលលួងដល់ពេលនឹងធំនឹងពិបាកលោកនេះហ្នឹងចឹងងាកមករឿងថ្ងៃនេះមកសូមជាឱកាសហើយក៏នឹងបញ្ចប់ទស្សនាតែម្ដងសូមថ្លែងអំណរអគុណមែនទែនព្រោះអង្គគ្រូចារ្យកាអាចារ្យគណៈកម្មការបាសកបាសិកាជាពិសេសមេបនថ្ងៃនេះដែលបានរៀបចំកម្មវិធីឲ្យមានការជួបជុំគ្នាហើយញោមខ្លះក៏បានចូលរួមហើយញោមខាងក្រោយក៏មិញបានចូលរួមកសាងខ្លះចូលត្រង់ជាភាពរស់នៅរបស់ព្រះសង្ឃមែនទែនញោមដែលទៅដល់ក៏ឃើញហើយសភាពរស់នៅរបស់ព្រះសង្ឃគឺអាស្រ័យលើពុទ្ធបរិស័ទដូចស្មាញោមក៏ដឹងមកឲ្យដែរខ្មាស់តែនិយាយថាអ្វីអ្វីមិនទៀនទេញោមតែប្រសៀងទៀងរលព្រឹកញោមនៅគឺព្រឹកណាប្រសៀងឆេបើអីហ្នឹងហើយតែជាពិសេសកូននេនហ្នឹងបើយើងគិតមែនទេទៅនៅតូនហ្នឹងត្រូវការចិញ្ចឹមសរីរាង្គចិញ្ចឹមសរីរាង្គហើយលោកមកនិយាយពីរឿងឆាន់ហ្នឹងចូលចិត្តណាស់ឆាន់ហ្នឹងហើយលោកក៏មិនបានជាគិតខាងទុកឲ្យសល់ដើម្បីយន្តលំសេះសាំងហូបក្រោយអីអត់ទេហើយតែមានហ្នឹងអស់បើកម្មតែពីមុខថ្ងៃខ្លះមកមុខហ្នឹងគឺថាកុំសង្ឃឹមនឹងដោយបុរាណយើងថាផែនដីក្លាប់ហ្នឹងអស់ហើយបើថាត្រីវាអត់មានសល់អីទៅអត់ទាំងសងខាងទៅចាំហើយដល់ដល់មកវត្តយើងនេះមានអីញោមចង្ហាន់ពោពេះនឹងមានតែ3អង្គហ្នឹងអីលើនោះ VIP នៅលើមិនមកបន្ទប់ហ្នឹងលះហេចឹងបាននឹកឃើញដល់កូននេមហ្នឹងកូននេមឯងវាបានប៉ុណ្្នឹងដល់មិនទេសบายខាងយ៉ាងម៉េចនៅបានចាំផ្ញើតាម Facebook ចា៎លោកមើលចឹងខាន់នៅស្រុកពេនេះវាច្រើនអញ្ចឹងកុំលេងបានលេងអាមេរិកដែរចឹងតែចំក្រោយនេះស្មាសូមជម្រាបថាដល់តាញាតញោមរៀបចំកម្មវិធីចឹងទៅស្មានៅឃើញក្នុងពុទ្ធសាសនាមិននិយាយច្រើនទេនិយាយតិចទេព្រះពុទ្ធសាសនានេះលោកបានប្រាប់ថាបើចង់ដឹងថាអ្នកនឹងមានសទ្ធាឬមិនមានសូមឲ្យមើលចំណុចទាំង3ថាតើទាំង3ហ្នឹងមានអត់ទី1អ្នកមានសទ្ធាក្នុងព្រះពុទ្ធសាសនាយើងនេះគឺចង់ជួបអ្នកមានសិលចង់ជួបសប្បុរសចង់ជួបអ្នកមានគុណធម៌ឬថាប្រសង់ឬក៏អ្នកចេះតែដឹងល្អល្អមកចឹងទៅចង់ជួបចង់ធ្វើនឹងដូចអ្នកដែលកើតមានចំណូលទៅខាងអ្នកចម្រៀងចឹងគឺតែព្រៀបសវត្តមកបាក់ទឹកបាក់ដីហើយចឹងណាហើយអ្នកធម៌ក៏ចឹងដែរឬថាអ្នកធម៌មកគឺចង់ឃើញចង់ជួប
នឹងយើងយកខាងហ្នឹងក៏ធ្លាប់ឃើញតាមអនឡាញឃើញអីចឹងទៅចង់ឃើញតោះនឹងចង់ជួយនឹងទី1យើងញោមហើយហើយចាំដល់ពេលស្ដាប់ទៅញោមគិតក្នុងខ្លួនឯងហ្នឹងតើញោមម្នាក់ម្នាក់ហ្នឹងមានចំណុចនឹងដែរអត់តែបើអត់ទេមិនតាមមានសភាច្បាស់មែនទេនេះទី1គឺចង់ឃើញចង់ជួយចឹងហ៎ញោមខ្លះទៅខ្មែរហ្នឹងគឺស្វះស្វែងទៅដល់ញោមពីរអ្នកខាងក្រោយហ្នឹងឬថាប្រំទៅដល់វត្តនោះហ្នឹងហើយញោមផ្សេងៗទៀតក៏មានបំណងចង់ជួបអ្នកនេះចង់ជួបអ្នកនោះឲ្យទៅប្រសង់ដែលគាត់យល់ឃើញថាលោកល្អលោកមានមនសិការស្រឡាញ់ជាតិស្រឡាញ់ពុទ្ធសាសនាហើយអញ្ចឹងប្រសង់អីច្រើនទៅគឺថាគាត់សប្បាយចិត្តគាត់ពេញចិត្តចង់ជួបហ្នឹងទី1ទី2ពេលដែលជួបហើយនេះគាត់មិនត្រឹមតែជួបប៉ុណ្ណឹងទេគាត់ចង់ឮសំឡេងសធម៌ឬក៏មានចំណល់វិជិកិច្ឆាសេចក្តីសង្ស័យអីក្នុងពុទ្ធសាសនានេះគាត់មានការលើកឡើងអញ្ចឹងណាហើយក៏បកទៅជាធម្មទាននៅដូចបងគ្រូលោកប្រកាសពីខាងដើមហ្នឹងថាពិធីបន់នេះបន់ធម្មទានព្រោះវិពោវិសាកតបុជានឹងហើយហើយទីសិលមិញហ្នឹងចឹងថ្ងៃនេះគឺបន់ធម្មទានអញ្ចឹងគាត់បង្កើតបញ្ញាកាសមួយឲ្យមានពធัวដើម្បីបានញាតិញោមដែលមកចូលរួមហ្នឹងប្រគេនចង្ហាន់ផងស្ដាប់លោកទេសផងហ្នឹងទី2ខ្ញុំទៅចង់បានស្ដាប់សម្លេងពធัวដល់ចូលទី3ហ្នឹងគឺមិនមែនត្រឹមតែស្ដាប់ពធัวប៉ុណ្ណឹងទេគឺចង់បុជាតីធោអីបន្តិចតួចណែណែលោកញាតិញោមនៅនេះឃើញចែកស្រោមសបុត្រលេងហ្នឹងហើយញាត់លុយចូលក្នុងហ្នឹងដូចអាត្មាថាយទៅខ្ញុំមើលឃើញតែអាត្មាក៏មើលឃើញលោកខាងក្រោមផងញោមថាទៅញោមហ្នឹងណែណែគឺអញ្ចឹងញាតិញោមលក្ខណៈបុគ្គលមានសទ្ធាមានប៉ុន្មានមកញោមមាន3ទី1ចង់ជួបចង់ឃើញអ្នកមានសិលសប្បុរសអីចឹងមកមិនតែលោកទេប្រសពអញ្ចឹងដែរឲ្យតែអ្នកចេះអ្នកដឹងទៅសុខថ្មីយើងគឺសប្បាយចិត្តស្វាគមន៍យ៉ាងកក់ក្ដៅទី2គឺចង់ស្ដាប់ចង់ស្ដាប់ពធัวអីអីចឹងមកទី3មិនត្រឹមតែស្ដាប់ទេគឺចង់ជាប់វិស័យតាមតិចតួចដូចស្ដើងតាមមានតាមបានអីជាប់វិស័យជាមួយអ្នកនងដែលយើងគិតថាជាសប្បុរសដែលមានគុណធម៌អីហ្នឹងផងនេះលក្ខណៈ3ហ្នឹងគឺប្រពន្ធហើយហ្នឹងដែលមានបុគ្គលិកលក្ខណៈបែបហ្នឹងហៅថាអ្នកមានសទ្ធាហើយជាងញាតិញោមនៅវត្តចូលតនារាមរបស់យើងនេះគឺសត្វសង្ឃតែអ្នកមានសទ្ធាជ្រះថ្លាក្នុងពុទ្ធសាសនាក្រឹមតែឃើញមុខព្រះសង្ឃឲ្យតែផ្លែកមែនមែនគុណចាស់ព្រះអង្គគ្រូតែគង់អាចិនត្រៃនៅនឹងឲ្យតែឃើញផ្លែកដឹងថាអោប្រសងមកពីណាអីតែក៏សួរនាំទៅដឹងថាមកពីខ្មែរទៅបងមិនចោលទេគ្រប់តែកន្លែងហ្នឹងគេបន្តិចទូចទូចអីចឹងទៅដើម្បីបានជាប់និស័យហើយម្យ៉ាងទៀតគឺក្នុងបេះដូងរបស់យើងគិតថាខ្មែរចឹងណាខ្មែរចឹងតែមានចិត្តស្រឡាញ់គ្នាចឹងមកនេះតែខ្ញុំប្រកាសណាគិតលើឆ្លៀតលើកឡើងចំក្រោយនេះហើយសូមជម្រាបថានៅវត្តអាត្មានោះ
ពុកម៉ាក់ថ្ងៃតាំងពីម៉ោងដែលនិយាយបើថ្ងៃនេះនិយាយបន្តិចទៅថាយើងបានចិញ្ចឹមប្រសងហ្នឹងមែនទេទៅគឺកើនប្រសងរហូតដល់បានជិត200អង្គហើយឆ្នាំនេះយើងចិញ្ចឹមប្រសងហើយមួយទៀតយើងក៏សាងសំណង់ហើយយើងយកឆៃតាម Facebook អីទៅក៏ឃើញហើយវត្តហ្នឹងអាត្មារៀបចំពោះមុននឹងអាត្មាចុះទៅនឹងអាត្មាមែនទេណាស្រុកកំណើតទៅនឹងអាត្មាមូហើយណាចេញទៅរៀនទៅខេត្តកណ្ដាលទៅភ្នំពេញរហូតទៅរៀននៅស្រីលង្កានឹងអស់6 7ឆ្នាំណោះបានត្រឡប់មកវិញដល់ត្រឡប់មកវិញយើងមុននឹងចុះទៅនឹងយើងដឹងថាកន្លែងយើងទៅនឹងវាស្រុកស្រែដាច់សាយាអញ្ចឹងតែយើងក៏ធ្វើ master plan ប្លង់មេហ្នឹងកន្លែងទៅហៀនដាក់កន្លែងណាកត់កន្លែងណាប្រឆាដុតខ្មោចកន្លែងណាស្រះទឹកកន្លែងណាសួនច្បារកន្លែងណាហើយពុទ្ធស្ថានអីហ្នឹងកន្លែងណាកន្លែងណាហ្នឹងគឺរៀបដល់ឥឡូវហ្នឹងរយៈពេល5ឆ្នាំជាងមកនេះយើងបានសាងអ្វីដែលសម្រាប់បាននោះសាលាបល័យមួយខ្នង3បន្ទប់រួចហើយបើហើយសួនច្បារប្រមាណសួនមានឈ្មោះប្រុសទៀតសួនអភយតេនសួនប្របាទជ័យវរម័នទី7សួនសង្ឃវេជ្ជញ្ញឋានតំណាងឥណ្ឌាមាននៅនោះហើយសួនថោបារាមតំណាងស្រីលង្កាសួនសង្គុត្រចិត្តដេតំណាងប្រទេសភូមាសួនសមាធិគឺយើងមានសួនច្បារមានដើមផ្កាអីស្អាតស្អាតណាស់យើងហើយមានស្រះមួយចលិនស្រះធំអាហ្នឹងដែលយើងធ្វើឲ្យរួចឲ្យទៅបេតុងយើងចាក់បាត់ផ្សាយប្រព័ន្ធភ្លើងប្រព័ន្ធទឹកអីយើងរៀបអស់ហើយប៉ុន្តែអ្វីដែលនៅនេះគឺព្រះវិហារព្រះវិហារនេះយើងកំពុងតែសម្អាតពីដំបូលមកវិញសម្អាតពីដំបូលឲ្យស្អាតណាព្រះវិហារនេះមកយករចនាបថដូចសាងអង្គរវត្តកំពូលត្រៃសូលហ្នឹង5ហើយថែវគោបរៈជុំវិញហ្នឹង8យើងកាន់តែយើងមើលទៅណែតហ្មងហើយមានទឹកទឹកគូជំវិញទៀតដូចកោអញ្ចឹងក៏ហើយមានស្ពាននេះឆ្លងចូលដូចគ្នាអញ្ចឹងក៏មានដងខ្លួននេះមានក្បាលនេះមានតោអីនៅអមផ្លូវអីអីហ្នឹងមានស្អាតញាតិញោមនិយាយទាំងញាតិញោមក្រាន់តែលឺទេក៏ប៉ុន្តែបើបានទៅឃើញតល់ហ្នឹងក៏ដឹងថាស្អាតព្រះវិហារហ្នឹងហើយទីជាន់ហ្នឹងខាងក្រោមយើងដាក់ library បណ្ណាល័យដាក់សិភៅឲ្យសាមណសិស្សនឹងអានហើយមិនតាន់ទាំងរួចព្រះវិហារផងយើងចាប់ដើមបុកគ្រឹះកសាងពុទ្ធអង្គធំកំពស់80ម៉ែត្រដែរស្រុកខ្មែរយើងអត់ដែលមានទេហ្នឹងយើងទៅតែយើងទៅតែស្រីលង្កាយើងទៅតែថៃយើងទៅតែភូមាទៅក៏នឹកឃើញថាបើមានព្រះអង្គធំមួយនៅស្រុកយើងក៏ដូចអណិតញាតិញោមសម្រួលដល់គាត់តែអត់មានលុយទៅដល់ស្រុកគេនោះអញ្ចឹងក៏អាចទៅត្រឹមនឹងទៅខ្វាយសង្គមអញ្ចឹងទៅតែព្រះអង្គធំនឹងស្មាកុំឲ្យខាតដីកុំឲ្យខាតអាគារច្រើនស្មាធ្វើអាគារពីក្រោម3ជាន់ជាន់ទី1សាលាឆាន់ជាន់ទី2សាលប្រជុំជាន់ទី3នឹងអាគារស្នាក់នៅរបស់មន្ត្រីសង្ឃជាន់ខ្ពស់ឬក៏គ្រូសមាធិអីដែលទៅបង្រៀននេះអាចស្នាក់នៅនឹងឲ្យតួខ្លួនព្រះអង្គនឹងប្រហោងទេយើងធ្វើជាបន្ទប់25បន្ទប់នឹងតំណាង25ខែក្រុងគេធ្វើយើងដាក់សារៈមន្ទីរដាក់របស់ទីខណ្ឌសំខាន់តំណាងខេត្តមួយអីអញ្ចឹងមកទូខ្លួនព្រះអង្គនឹងគឺថាសត្វតែរបស់ដែលយើង
រៀបចំឲ្យទៅជាមានប្រយោជន៍ចឹងណាហើយយើងគិតមួយការ៉េតែ100ដុល្លារទេព្រោះចូលរួមក្នុងការកសាងពុទ្ធអង្គធំហ្នឹងមានតែដែលជំរាបជូននោះព្រោះយើងយកខ្លះតាមមកមិនដែលលឿនយកអីសោះមកទៅទេតែធัวធัวទៅហើយថ្ងៃនេះក៏ឆ្លៀតនិយាយខ្លះទៅដើម្បីយើងយកបានដឹងបើមិននិយាយក៏មិនដឹងដែរប៉ុន្តែយកខ្លះក៏ប្រហែលជាដឹងហើយបានធ្វើចូលរួមកសាងសរសេរជាសម្បត្តិអីអីហូរហែមកហ្នឹងសូមអរគុណមែនទែនណាញាតិញោមអរគុណណាស់ឥឡូវបញ្ចប់បទទេសនាតែម្ដងអំណាចបុណ្យថ្ងៃនេះសូមថ្លែងអរគុណញាតិញោមជាពិសេសព្រះអង្គគ្រូចារតការចារណកម្មការបាសោបាសិកាញោមមេបុណ្យញាតិញោមគ្រប់រូបទាំងអស់ដែលបានអញ្ជើញចូលរួមថ្ងៃនេះគឺសូមថ្លែងអរគុណអ្នកបានបង្កលក្ខណៈឲ្យមានជាធម្មទានសម្ដែងបទទេសនានៅសហរដ្ឋអាមេរិកនៅរដ្ឋនិវយ៉កនេះហើយសូមបន្តសល់លើខ្ញុំប្រកាសអាត្មាបានលំពេញធ្វើឲ្យថ្មីថ្មីនេះដីបាននិមន្តទៅប្រទេសស្រីលង្កាក្នុងពិធីបុណ្យបញ្ចុះឋានៈសេមាហ្វាយសង្គមពុជនីយធម៌ទេផ្សេងនៅកោះកាប់កោះតាមពាក្យបណ្ឌិតពេទ្យដែលហៅថាស្រីលង្កាបច្ចុប្បន្នទៅប្រទេសភូមាទៅប្រទេសឥណ្ឌាហើយនឹងបុណ្យចិញ្ចឹមកូនណែនច្រើនអង្គបុណ្យត្រួតត្រងការសិក្សារៀនសូត្ររបស់លោកពីពោះយើងវាដូចពុកម្ដាយយើងវាអត់មានម្ដាយមានឪហ្នឹងឪហ្នឹងដើរតួច្រើនជាម្ដាយផងជាពុកផងជួនកាលឈឺពាក្យកដាលអត្រីអីហ្នឹងក៏នាំទៅពេទ្យកន្ធបុផាជួនកាលក៏នេះដែលអាយុច្រើនទៅក៏ហៅពេទ្យនៅបែរនឹងមកជួនកាលដឹកទៅពេទ្យនៅទីរួមខេត្តអីចឹងទៅឃើញថាយើងយកចិត្តទុកដាក់សពគ្រប់ព្រោះដើម្បីធ្វើយ៉ាងម៉េចឲ្យប្រសង់លោកបានបន្តអាយុជីវិតពុទ្ធសាសនាហើយបានសិក្សារៀនសូត្រទាំងបុណ្យទាំងអស់ទាំងអមិសទានទាំងធម្មទានដែលខ្ញុំប្រកាសណាបានបំពេញបានធ្វើហើយសូមសរសើរដល់ព្រះអង្គគ្រូចារតការសូមព្រះអង្គគ្រូព្រៃអស់ជ្រះថ្លាគុណចាស់សាលធឿនសូមបានព្រៃអស់ជ្រះថ្លាហើយជូនដល់លោកយាយលោកតាពុកម៉ែបងប្អូនទាំងអស់បើមិនតាន់មានអរិយវិជ្ជាញាណមកបរាគលេសអស់ជាសមុទ្រឆៅតារាអំណាចជីវិតនៅទូលទៅទៀតនៅក្នុងវិវត្តសង្សារសូមអរិយញោមគ្រប់គ្រូទាំងអស់បានជួបតែពុទ្ធពធប្រសងនិងសូមបានជួបតែសប្បុរសគ្រប់គ្រប់ជាស្ដាប់ធម៌របស់សប្បុរសគ្រប់គ្រប់ជាសូមជាប់នៅសិលនិងមានសទ្ធាជឿកម្មផលគ្រប់ជាទីបំផុតសូមឲ្យបានរួចផុតចាកទុក្ខពលគឺបានសម្រេចនៅព្រះនិព្វានកំបីអខានឡៃសូមអនុមោទនីការសម្ដែងទៅទេសនាសំគាល់ទៅពេលវេលាប៉ុណ្ណេះឯងអេវ៉ាំងសាធុកាអង្សំតិនព្រះភេកវនកន្លងរពនឆ្នាំនេះនេះសល់តែសាវៀងព្រះភេកវិទេសនាធម្មីពីរក្រៃមិនមែនអង្អែលណា
ថ្មីអេបាំងបានចំសង្ខែក្រៃយើងខ្ញុំប្រស្រីស្ដាយនឹងណាមិនតន់អចិននឹងព្រះទោចាំខត់អង្វមិនហ៊ានថាឃើញនៅព្រះតីព្រះកាំងរណាសង្សារទុក្ខាចប់សាញ់ក្តីខ្ញុំសូមខមាទុំទេឬវាចាក្រែងមានត្រត្រៀនក្នុងធัวមកដូចមានគេថាសោត្រៃហងយើងខ្ញុំអ្នកស្ដាំសូមថ្លែងគុណដោយតែជាបុណ្យបានដល់ត្រៃទុកសោករភ័យជាសង្ស្បាយសំបានដល់ត្រៃណែមពីនងសមអនុមោទនីទុកបត់ត្រមាំងគេនវនទេហំបត្រពាំងសំវរតមានពុទ្ធេយោខលិតោទោសោពុទ្ធោកម្មតោតំមេធម្ម